5ដីឡូមហាព្រំ5ដីដែលមានទីតាំងល្អបងដូរដែលមិនចាំបាច់អត្រាការប្រាក់សន7គាត់9 9គាត់9 99មិនសោះទៅដល់កូហ្វ្រង់បេបេចាសម្រាប់លោកអ្នកដែលគាត់ទិញទៅគឺមានការបញ្ចុះតម្លៃពិសេសហើយមានកាដូថែមជូនជាច្រើនផងដែរតាក់តងលេខទូរស័ព្ទ0128គាត់9721 BDIC Bank BDIC Bank ចាអាច្រឡំ BIDC Bank ចាសម្រាប់លោកអ្នកដែលគាត់ដាក់ប្រាក់បញ្ញើនឹងទទួលបានអត្រាការប្រាក់ខ្ពស់រហូតដល់ 6.25% ចង់ដឹងព័ត៌មានបន្ថែមទៅគ្រប់សាខារបស់ BIDC Bank ទាំងអស់ទូទាំងប្រទេស Medphone Spa បដូរលុយលុយ1ដុល្លារបដូរបានរហូតដល់150ដុល្លារដើម្បីបដូរចិត្តផ្កាយ6236ផ្កាយលេខ100ត្រង់ជ្រូកនិងអរគុណទៅកម្មវិធីពេទ្យចរិយភ្នំពេញទីតាំងគឺនៅតាមបដោយផ្លូវជាតិលេខ1ចាននៅខាងសង្កាត់រថខណ្ឌច្បារអំពៅ071856ក្រុមហ៊ុនហ៊ុតជាក្រុមហ៊ុនដែលផ្គត់ផ្គង់គ្រឿងសំណង់ធំជាងគេនៅក្នុងប្រទេសកម្ពុជាសម្រាប់ព័ត៌មានបន្ថែម016-810គត់ធនាគារទាំង3អត់មានចិនអត់មានឥណ្ឌាអត់មានរុស្ស៊ីអត់មានថៃអត់មានខ្មែរអត់មានវៀតណាមមានគឺមានតែពួកគេគឺខាងនឹងឯងគឺធនាគារទាំងអស់ដែលអ្នកណាមានលុយគឺក្របហើយដូចអ្នកឲ្យខ្ចីលុយអញ្ចឹងណានិយាយចឹងការប្រាក់ប្រមាណពងអសន្នក៏យកអសន្នហើយណាដល់តែអញ្ចឹងទៅខាងចិនដល់ចិនមានលុយវិញចិនធ្វើម៉េចធ្លាប់និយាយហើយគឺចិនតាំងធនាគារជាមួយនឹងអាប្រទេសណាដែលវានៅក្រៅបញ្ជីរបស់អាបែងទាំង3ធនាគារពិភពលោកនឹងឯងទើបមកតាំង AIIB ចាអត់សួរប្រេមនេះម្ដងហ្នឹងចាំច្បាស់តែដឹងត្រឹមត្រូវនេះគឺ Asia I នឹងគឺ Infrastructure មូលដ្ឋានគ្រឹះហើយ I មួយទៀតគឺ Industryបើសិនជាមិនខុសហ្នឹងមួយបាំងធនាគារហ្នឹងគឺតាំងមកខ្មែរយើងក៏មានភាគហ៊ុនក្នុងហ្នឹងដែរចា៎ធនាគារហ្នឹងតាំងមកដើម្បីឲ្យមកប្រើលុយយួនចំនួនលុយដុល្លារព្រោះក៏ឲ្យអាមេរិកវាផ្ដាច់មុខតែម្នាក់ឯងចា៎ខាងនោះមាន3ធនាគារពិភពលោកខាងមកខាងទៀតគេមាន BIIB AIIB ខាងនោះមានអីទៀតដែលប្រើកម្លាំងណាប្រើកម្លាំងមានអីទៀតទីហ៊ានស្អីគេយកសមាគមអីគេ NATO NATO ទាំងប្រមាណប្រទេសរបស់អាពួកអេងឡូអាមេរិកហ្នឹងគឺប្រទេសណាត្រូវប្រទេសណាធ្វើបាបឬមួយដែលមិនសុខចិត្តអីនៅមកខាងទៀតគឺទាំងអស់រួមគ្នាបៃសត្រូវរបស់ប្រទេសហ្នឹងគឺ NATO ចា៎ចិនក៏មិនអន់ដែរចិនមកប្រជុំគ្នាកាលហ្នឹងការប្រជុំធ្វើសន្យាមួយគ្នាហ្នឹងគឺដូចជាគេហៅថាសៀងហៃកាសៀងហៃ cooperation organization s អាសាកាត់របស់គេគឺ SCO ខាងអាមេរិកខាង EU មាន NATO ខាងចិនមាន SCO នឹងគឺបើអ្នកណាមកឈ្លានពានប្រទេសមួយសមាជិករបស់ SCO គឺទាំងអស់គ្នាជាសត្រូវរបស់ទាំងអស់គ្នាមកគឺបើឈរមុខបើឈរមុខវាកើតបញ្ហាឡើងត្រង់ថាមួយទៀត WTO របស់អាមេរិកប៉ុន្តែចិនមាន BRICS ចាំបានទេ BRICS យើងធ្លាប់និយាយហើយ B Brazil A Russia I India C China S South Africa គឺគេធ្វើ Zero ទៅដល់ South Africa ទេយើងចង់និយាយអំពីការតទល់របស់មហាអំណាចទាំងពីរដែលមានតាំងពីដើមមកលោកសេរីលោកកុំនេះមករហូតដល់សប្តាហ៍នេះគឺសឹងតែសេរីទាំងអស់ហើយពីព្រោះចិនសាងសេដ្ឋកិច្ចពិសេសនៅសិនចិននៅហើយក្រោយឡើងហុងកុងចូលមកខាងចិនទៀតអញ្ចឹងវារួមគ្នាដល់ចិនសល់លុយមហាសល់មាសច្រើនជាងគេបំផុតរបស់ពិភពលោកចា៎អាមេរិកអស់មានលីងព្រោះចិនបំផុតតិចគ្មានសល់ដើម្បីយើងបោះពុំលុយយួនធ្វើឲ្យលុយយួននឹងមានតម្លៃមិនមែនលុយกระดาษរបស់អាមេរិកសតថ្ងៃតែអត់មានមាសតម្កល់ទុកដើម្បីបោះពុំលុយចេញមកនោះទេចាឯកាន់យើងចិនណាចាមែននេះចាឯប្រាប់ច្រើនដងហើយពួកអស់ហ្នឹងដូចជាពួកអ្នកឲ្យខ្ចីលុយការប្រាក់ 10% ខ្លួនយើងអត់ប្រយោជន៍អីគេគេកំខំណាស់ដឹងតែឯងធ្វើការឯងប្រាក់ខែប៉ុណ្ណាអត់មានលុយបងឯងដូចជាអញទៅតែរឹបយកដីឯងចឹងមកចានឹងគឺបើយើងទីឲ្យវាតូចមកក៏ប៉ុណ្ណឹងឯងហើយវាធ្វើមកបានច្រើនហើយណាដូចចិនដូចអាមេរិក IMF ឬអាមេរិកច្រើនប្រទេសអាជិនទីណាអីទាំងអស់សិតតែចូលសងអាមេរិកទាំងអស់ដល់តែអត់លុយសងវារឹបយកមានប្រទេសមួយចាំអត់បានណាវារឹបយកទាំងកោះហ្មងណារឹបយកដីមកទាំងកោះហ្មងណាចាអឺបើខាងចិនវិញគឺដែលដឹងដែលមានច្បាស់ហ្មងគឺស្រីលង្កាសាងកំពុងសាងនៅស្រីលង្កានិយាយរួចហើយឥឡូវបោះចិនបាត់ហើយណាចិនមានអំណាចកន្លែងហ្នឹងបាទចង់ចេញអីចូលអីស្រែកក្បាលចិនចិន
ដូច្នេះស្មើនឹងដែលខ្ញុំបាននិយាយនេះមិនមែនលើកជើងចិនលើកជើងអាមេរិកមែនទេអូយដូចតែគ្នាណាវាដូចតែគ្នាខ្មែរយើងចាំតាការមុនយើងជាកាំងរបស់គេហេតុតែបាយយើងសុខចិត្តធ្វើកាំងរបស់គេចាពីព្រោះយើងវាក្រត្រូវការលុយយើងត្រូវការលុយចាយើងទប់ខាងនេះផងយើងទប់ខាងនេះផងវេទនាខ្លាំងបើជាពលរដ្ឋងប់ប្រសាថ្វីដៃរបស់មហាអំណាចទាំងពីរដូច្នេះអត់មានថ្ងៃដែលចាយអូខេជាមួយនឹងចិនឬអូខេជាមួយអាមេរិក No way អត់មានថ្ងៃណាអាតាបាវនេះធ្វើឲ្យដាច់ពូជយើងខ្មែរស្រីដាច់ពូជមានគ្រួសារណាដែលមិនស្លាប់ដោយសារអាពីរមហាអំណាចហ្នឹងដូចគេកុំច្រឡំថាទៅចូលខាងចិនមិនមែនចាយអេទេហើយក៏មិនមែនអ្នកស្ដាប់ ABC ដែរព្រមតែស្ដាប់មកសួរសំណួរ1000ដុល្លារសួរថាពីដើមខ្មែរយើងមានអ្វីឲ្យគឺយើងជាកាងរបស់មហាអំណាចទាំងពីរតែពីថ្ងៃនឹងតទៅព្រោះយើងដឹងទាំងពីរមិនមែនមិនងល្អលើយើងទេឲ្យយើងខ្ចីលុយឲ្យយើងខ្ចីនេះឲ្យយើងខ្ចីនោះចា៎ហើយមិនសមមានចាយក៏និយាយតែបើណែឯងខ្ចីលុយគេមកទិញម៉ូតូញ៉ែស្រីដឹងតែលីហើយតែបើខ្ចីលុយគេមកទិញម៉ូតូទិញឡានមករត់តាក់ស៊ីបានលុយចំណូលបានលុយសងគេសងគេសងគេក៏អត់អីដែរចា៎កន្លែងហ្នឹងបើសលមិញដូចជាអៃដាមសុនចាន់ថុលមកនិយាយថាទៅខ្ចីលុយចិនតទៅទៀតណាអ្នកខ្ចីពី AIIB នេះដើម្បីមកសាង infrastructure របស់ប្រទេសព្រោះអានឹងវា infrastructure របស់ប្រទេសមូលដ្ឋានគ្រឹះស្អីគេរចនាសម្ព័ន្ធអីគេហេដ្ឋារចនាសម្ព័ន្ធហេដ្ឋារចនាសម្ព័ន្ធអូខេផ្លូវថ្នល់ស្ពីយើងមានអីឲ្យចិននិងអាមេរិកវិញដើម្បីការពារនៅក្នុងបាតដៃចាអេត្រូវតាមបាតដៃទេដែលបាន1000ដុល្លារប៉ុន្តែបើនៃត្រូវឲ្យបើនៃត្រូវឲ្យទាំងប្រិមិត្តទាំងក្នុងវិទ្យុ ABC អ្នកណាឆ្លើយត្រូវគឺ1000ដុល្លារខ្មែរយើងមានអ្វីឲ្យព្រោះវាត្រូវការយើងហើយវាមិនមែនត្រូវការតែយើងមានអីឲ្យអ្នកណាឆ្លើយត្រូវតាមដៃដែលចាយសរសេរ1000ដុល្លារអ្នកណាឆ្លើយត្រូវតាមនៃគឺបាន10ដុល្លារអូ no ឲ្យសប៊ូដូនតាមកខាតិនមកប្រអប់មកប្រអប់មកដុំអូមែនមកដុំមែន10ដុំមកប្រអប់10ដុំចាមកចឹងគ្រូខ្ញុំគាត់ថាវប្បធម៌ខ្មែរវាយកវប្បធម៌ទៅត្រូវបាន 10% តោះទៀតអើខ្មែរមានមាសខ្មែរមានតែធ្វើមាសអេមួយពីរខ្មែរមានអីណាឲ្យគ្រូឲ្យមក1000មែន1000បើឆ្លើយត្រូវអត់យកប្រិមត្តសិនអើមកប្រិមត្តយកប្រិមត្តណាសួរប្រិមត្តតាមមិនសួរពួកឯងសហទេសចរគាត់ថាយកឯករាជ្យឯករាជ្យហ្នឹងហើយមានឯករាជ្យហើយទីទៀតគឺគាត់ថាធនធានហើយនឹងបងឈ្មោះថាម៉ៃវុតគ្រប់ត្រនៅលើឆាកអន្តរជាតិចាហើយពីខាងប្រិមត្តរបស់យើងអុកសវណ្ណថាគាត់ថាមានកញ្ឆាអឺហើយពីខាងបងព្រំក្បែរក្បែរក្បែរអាចាធ្លាប់ធ្លាប់និយាយច្រើនដែរអឺខ្វាយមានប្រេងជាប់ខ្វាយពីបងព្រំសុភាគាត់ថាមានកម្លាំងនឹងវត្ថុបុរាណស្ងាត់ស្ងាត់គេនិយាយឲ្យខ្ញុំគេនិយាយចាស់តំលោកស្ងៀមចាពីបងព្រំសុភាគាត់ថាមានកំណត់នឹងវត្ថុបុរាណបងជាស្រីណែនគាត់មួយអីគេកំណត់នឹងវត្ថុអឺទីក្រុងមួយនៅក្រុមនៅក្រុមកវ៉ាត់ហ៎ចាអឺអីទៀតតោះមកមកនឹងវត្ថុបុរាណហើយគាត់ថាបងអូខេមិនយើងឲ្យកវ៉ាត់គេមិនឲ្យអត់បានទេខ្មែរអត់ប្រោវិញចាឲ្យអីលឿនមួយពីរបីឲ្យអីចម្លើយខ្ញុំមានតែមួយហ្នឹងទេគឺអីគេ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 ខ្មែរមានប្រេង1000ដុល្លារខ្មែរមានប្រេងអាអរប្រេងអាអរប្រិមិត្តមើលប្រិមិត្តប្រេងវ៉ាបាត់សមុទ្រហ្នឹងឯងចម្លើយខ្ញុំមិនដោថេមានកោវត្តនោះអូនមានអត់ឲ្យអង្គវត្តគេបានទេអត់មានហ្នឹងមកទៅដល់សមុទ្រនោះមានប្រេងសមុទ្រមានអីមានតំបន់សេដ្ឋកិច្ចពិសេសតែថាខ្ញុំថារ៉ែអូចាលោកអ yeah. yeah. ើប្រិមត្តអាមើលប្រិមត្តជាបន្តមើលប្រិមត្តជាបន្តចាក៏បងវុធាខាត់ឆានក៏ថាខ្មែរមានទីតាំងល្អបងឆៃគ្រីអូននិយាយចាហើយបងប្រិមត្តបងយើងតែមានទៅទៅឲ្យគេអីប្រិមត្តថាចង់ឲ្យខ្មែរដើរតាមលទ្ធិរបស់គេលទ្ធិចាចង់ឲ្យខ្មែរខ្មែរមានអីឲ្យមហាអំណាចគឺមហាអំណាចទីមទីឲ្យខ្មែរនឹងដល់លទ្ធិឲ្យតាមគេសាមួយលឿនដល់អីគេអត់យល់ផ្ដាល់អីគេលទ្ធិចាទៅតាមចឹងមិនមានប្រហមបើយើងទៅចូលខាងអាមេរិកចិនអត់ប្រហមចូលខាងចិនប្រេអត់ប្រហមណងៃបងដូរីកម្ពុជាព្រោះយើងត្រូវការពឹងគេចាបងណាគេឡងៃលោកគ្រូបងដូរីកម្ពុជាគាត់ថាខ្មែរមានធនធានធម្មជាតិហើយនឹងបងអើពួកអុកម៉ានីគាត់ថាមានសម្បត្តិធនធានធម្មជាតិនឹងមានរ៉ែច្រើនហើយនឹងបងនឹងបាន 10% កំពង់ផែចាកំពង់ផែហើយនឹងបងដើម្បីគ្រួសារធនធានធម្មជាតិហើយនឹងបងសុភ័ណ្ឌតាវណ្ណរាតាវណ្ណរៈចាគាត់ថាវិនិយោគខ្មែរចាហើយនឹងនិយាយទៅគឺធនធានទាំងអស់ធម្មជាតិទាំងអស់ហ្មងជាច្រើនតកអត្រូវបាន 10% ចាអត់ទេបើប្រិមត្តឆ្លើយត្រូវតាមដៃបើត្រូវតាមដៃ1000ដុល្លារឥឡូវលោកគ្រូលាក្តាប់លាក្ត
ដាប់ចេះហើយមិញខ្ញុំឃើញដែរតែខ្ញុំខូចអីទេអូខេអូខេឆ្លើយមកកាមេរ៉ាខ្មែរយើងមានអីឲ្យចាណាហើយសម្បូរដាប់ដុំក៏បានខ្មែរយើងមានអីឲ្យឲ្យរកស៊ីមកលឿនតិចលឿនតិចទៅអាទៅទៅ zoom ដៃនេះទៅ zoom អីមើល zoom ដៃអូនេះប្រើដៃ zoom ដៃក៏ឆ្លឹងមកអញឃើញពុំមកអញខ្មាស់គេទៀតទៀត1 2 3កូនអីអីគេបងកួយបងអត់ទេខ្ញុំឃើញដាក់តែអសបបងអាហាខ្មែរអោយបងឯងអាខ្ញុំឃើញដាក់ខ្ញុំឆ្មាតាមតថៃណាមែនចៃចេះថៃណាបងនឹងទៅបងអីមានន័យថាយើងអត់បានអោយតម្លៃទៅបងនឹងបងអី10ដុល្លារបងអីបងមកស្រែយេ10ដុល្លារអត់បានបងក៏បានណាព្រះពុំមកបងប្អូនជាទីគោរពចៃមែនលីសើចទេពិភពលោកថ្ងៃនេះញ៉ាំតែរបស់គីមីទាំងអស់ទូទាំងពិភពលោកមនុស្ស7000លានអ្នកញ៉ាំគីមីទាំងអស់ចាហេតុអីសួរថាពិភពលោកកំពុងតែឆ្លាឡើងឆ្លាឡើងឈប់ញ៉ាំវិជែងតែញ៉ាំស្មៅតែស្មៅផ្អែមដោះសាប៊ូគីមីតែដោះសាប៊ូធម្មជាតិឈប់ប្រើប្រេងឆារបស់អាមេរិកតែប្រើប្រេងឆាប្រេងដូងឆារបស់ពលរដ្ឋបរិសុទ្ធខ្មែរយើងដូច្នេះអ្វីដែលជាអ organic បងមន់ខ្សែសាច់ជ្រូកស្រែអីដែលធម្មជាតិចិញ្ចឹមដែលខ្ញុំមិនចិញ្ចឹមដល់ក្បាលចំណីបន្លែផ្លែឈើអីទាំងអស់របស់ organic ពិភពលោក7000លានអ្នកត្រូវការបើយើងដាំដុះតែអានឹងតែម្យ៉ាងដល់យើងមិនបាច់ធ្វើដោយវៀតណាមក៏ប៉ុន្តែសាងអា solar cell នឹងទូទាំងប្រទេសតែម្ដងវៀតណាមថ្ងៃហ្នឹងយើងអាខាននោះគឺមាន Huawei អាខាននោះគឺមានអាទេតង់មានអាវុធបរិមាណូយើងទៅតតល់អីមួយគេវាអត់បានទេលើកលែងតែយើងផលិតពួកអស់នេះលក់ទៅខ្មែរខ្លួនឯងគ្រាន់តែខ្មែរខ្លួនឯងយើងជួយមិនចាំបាច់ទៅពឹងមហាអំណាចណាគេមានគ្រប់កន្លែងបើយើងមានធម្មជាតិមួយទៅគេគឺអ្វីដែលយើងចង់ឲ្យក្រសួងកសិកម្មអេមទៅខាងហ្នឹងក្រសួងពាណិជ្ជកម្មអេមទៅខាងហ្នឹងហើយទីផុតយើងអត់ចាំបាច់ត្រពងអាណាមានតែឲ្យបងវាតែឲ្យបងវាវិញចានេះគឺ ABC ហើយតែងាយវាមែនងាយបាទសុំទោសផងពួកអស់នឹងបខំចាក់អីខ្លាំងធ្វើដោយតែការចៃនៅអាមេរិកចៃវាដេកអានកាសែតធ្វើបងើយឯងផឹកប្រឹងឲ្យចង់ងាប់ចាវាអានកាសែតយូរយូរហឺរីអាប់ហឺរីអាប់ខំបខំយ៉ាងម៉េចមិនកាត់អរគុណសម្រាប់អីលោកខ្ញុំប្រាប់លោកកូនដែរយ៉ាលុចចា58អីអរគុណសុំពេលសម្រាប់មកផ្លេសិនជួបគ្នានៅវគ្គក្រោយជិះបន្តនៅក្នុងកម្មវិធីប្រិមមបើយើងនិយាយតើបាននិយាយអីច្រើននេះសុំពេលសម្រាប់ផ្លេសិនអត់